ែយកទៅឲ្យលឿនហើយបាទលោកគ្រូអញលោកគ្រូបាត់ដាវឈើហើយហើយមានស្អីទៀតទេបាទមានតែហ្នឹងអមអញព្រាមមកបាទលោកគ្រូយកយកជិះក្រៃវាយកចាប់ឡើងជួយចាប់វាជាប់ដឹងឡើងចាប់ឲ្យជាប់ណាចៅតើឯងនៅកន្លែងណាឆាប់ចេញមកព្រាមមកអាសៀវចេញមកចេញមកព្រាមមកសៀវឆាប់ចេញមកព្រាមមកលោកគ្រូសត្វព្រៃយ៉ាងលោកគ្រូមានរយយើងមិនឃើញឯងគ្មានដឹងខ្មោចអីទេឆាប់ទៅចាត់ការចាត់ការយ៉ាងម៉េចដុតវាចោលណាបាទណែជប់សិនបាទឯងដុតវាចោលដូចដុតផ្ទះសំបែងដូចដុតឆ្នាំងបាយឯងចោលយ៉ាងដែររោវិធីផ្សេងចាត់ការទៅបានបានទៅព្រាមណាទៅបាទរោវិធីផ្សេងចាត់ការឆ្លៀតឱកាសមិនទាន់ភ្លឺឆាប់ចេញដំណើរទៅព្រាមបាទបាទយើងឆាប់ធ្វើដំណើរចូលទីក្រុងតែម្ដងទៅបានបានយក4ថ្ងៃដើរលឿនកន្លះម៉ោងដើរលឿនកន្លះម៉ោងរាល់ថ្ងៃអញ្ចឹងឯងលោកតើហើយមានបន្ទប់ស្ដាច់ទេអត់មានទេមានតែបន្ទប់មន្ត្រីបន្ទប់ធម្មតាមានទេបន្ទប់ធម្មតាក៏មានដែរតែគ្មានបន្ទប់ពិសេសបន្ទប់ធម្មតាថ្លៃបាន10សេនចុះជាណាទៅកណ្ដោរទៅមានគ្នាប្រមាណនេះ3នាក់អូចុះឃើញដូចជា5អា2នោះគឺជារបស់ប្រើប្រាស់យ៉ាងម៉េចវ៉ាលីវ៉ាលីយ៉ាងម៉េចអេមើលហាយថយចៃដូចវ៉ាលីមែនវ៉ាលីនេះរៀងដូចមនុស្សផ្លឹកអីឆាប់ទាញបងនន់បាត់បង្អួយភ្លាមបាទបាទខាងលើទៅអីបានជាទាញរួចឯឈរស្ងៀមទុកគ្នាឡើងលើឯងអះចឹងក៏បានហើយអីហេជួនណាយយកចូលវិញចឹងណៃវាយកគាត់ប៉ុណ្ណឹងចាំបាច់ឡើងមកគេចាំបាច់ខ្ទប់ច្រមុះអញស្អុយមាត់បានអត់ទេស្អុយព្រេងលៀបសក់លោកគ្រូចំច្បាស់មែនមើលនឹងយាមខ្មោចឲ្យបានស្រួលពួលប្រយ័ត្នគ្រូមីឯងឆ្លៀតឱកាសមកឆាឆៅយើងទៀតអញទឹកក្រោមរកទិញអីវ៉ាន់តិចស្ដាប់បានទេបានអឺ
អ្នកនាងច្រឡំគាត់នឹងខ្ញុំបត់ជើងក៏ចូលមកតាមដែរអានឹងគេហៅថាប្តីធ្វើអីប្រពន្ធធ្វើតាមចិត្តមួយថ្លើមមួយណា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 ឯងដើរតាមលោកគ្រូយួរអាចជួយខ្ញុំកុំឲ្យអញ្ចឹងតរទៀតបានទេវ៉ៃប្រាប់គ្នាផងមើលបានខ្លះដែរតែគ្នាវាមិនទាន់ស្ទាត់តែមានមធ្យោបាយមួយមធ្យោបាយអីឯងគ្មានខួរក្បាលតែមានកម្លាំងដៃជើងធំសាកលោមើលទៅដឹងហ៎អាងាប់អញអើយអើយមិនកលហាមឡើយវ៉ៃមិនទាន់រួចទេតែអញមិនចង់ឲ្យឯងដើរខ្សែលើលើអញបើប្រកែទ្រាំទ្រាំទៀតទៅវាជួយយកជួយយកណែអញដឹងចរិតឯងអស់ហ่ะគឺឯងចង់ឃើញស្រីស្អាតមែនទេនាងមិនសូវស្អាតទេបើសិនជាឯងចង់ឃើញស្រីស្អាតចាំឯងនាំឯងទៅរកនៅអូតែលនេះមិនខ្វះទេវើយស្រីស្អាតឯងចង់ឃើញអារៀងរបៀបណាក៏បានរកដើមទ្រូងពើងគូតងឬក៏មុខមូលក្រឡង់ដូចវងច័ន្ទត្រីឬក៏ចិញ្ចើមពុតវងដូចជាធ្នូបបោមាត់ដូចផ្លែក្រូចសំដីផ្អែមលវនលវើយស្លៀកសំពត់ខើចវិលឆាល់សំពត់ក្តោបដើមភ្លៅរួចហើយចូលមករកឯងថាបងសំឡាញ់អូនស្រឡាញ់បងណាស់ពេលនោះឯងចាំអីទៀតងាកថើបខ្សើតឯងអោប្រពន្ធអញអញគ្រាន់តែនិយាយប្រាប់ឯងថាចុះអញមានធ្វើអីអញនៅតែស្ងៀមតាអីអអអអេអីអាយអាយយ៉ាងម៉េចហ่ะម្ដាយម្នាក់អញ្ចឹងទៅស្រួលខ្លួនគ្រាន់បើទេកុំចេះនិយាយច្រើនទៅទៅអាអេយ៉ាងម៉េចអាយទៅទេទៅទៅយ៉ាងអាអេលោកគ្រូឲ្យយើងនិយាមខ្មោចយើងចេញទៅក្រៅមិញកើតមកលោកគ្រូទៅក្រៅបាត់ទៅហើយមកគាត់មកវិញយើងដើរលេងឆ្អែតតិចលោកគ្រូមានមកអុកឡុកទៅបើលោកគ្រូមានអាចមកដល់ទីនេះបានមិនមែនលោកគ្រូនាំយើងមកទីនេះទេអេលោកទី2អញ្ជើញចូលទៅលេងក្នុងបារមែនទេយ៉ាងម៉េចយើងច្រឡំផ្លូវហ៎បាទអត់ច្រឡំទេតែនៅក្នុងបាទថ្ងៃនេះមានភ្ញៀវពិសេសច្រើនណាស់បាទសំទោសបាទអូណ៎ណាក៏ដោយឲ្យតែមានលុយចូលបាទវាពិសេសអាទាំងអស់ហ្នឹងឥឡូវមាញ់និយាយច្រើននេះកុំរាំងផ្លូវបើកផ្លូវឲ្យយើងសំទោសណាទៅបាទទៅយើងទៅទៅទៅអើបែបហ្នឹងឯងភ្ញៀវពិសេសប្រពន្ធទី9របស់អញស្អាតទេស្អាតបាទស្អាតសមនឹងអញទេអឺអាបាទ
สอมสอมสอมนะบาดไอ้นี่ยีจะปะบะสอมเนียไม่กุกี้มันพร้อมสอมดำในจมวยอันเฮ้ยสกิดสำหรับขลวนเนื้อไงสอมดำในไอ้นี่ยีจะปะได้เม่นนะมองเนื้อเทียมหืมไอ้แล้วทามาดองเตียนมือតើនាងសំនឹងអញទេបាទអត់អត់អត់សំទេបាទធ្វើរូបរាងអញប៉ុណ្ណឹងដែរមិនសំឯងនិយាយមើងងាយអញឯងជាសត្វដាស់មែនមិនក៏គ្មាននរណានិយាយស្មោះត្រង់ជាមួយនឹងអញសោះអញ្ចឹងចុះលែនពួកឯងជាណាពួកពួកពួកកំឡោះពួកកំឡោះអញចូលចិត្តភាពកំឡោះណាចូលមកចិត្តអញតិចមកឆាប់ឡើងក្រែងគេជាភ្ញៀវពិសេសប្រហែលហើយមើលទៅចឹងយើងគិតយ៉ាងម៉េចចូលលិចចិត្តគេបន្តិចអូឯងទាំងពីរពិតជាកំឡោះមែនណាបាទទៀតអញត្រូវកែឯងនិយាយត្រង់ហឹកស្រាជាមួយអញរួចហើយនិយាយស្មោះត្រង់ដាក់អញឯងចូលចិត្តស្រាអីខ្ញុំអើខ្ញុំចូលចិត្តយះថាម៉េចចូលចិត្តស្រាដំណើបឯងនិយាយត្រង់មែនចូលចិត្តហឹកស្រាដំណើបហើយចូលឯងខ្ញុំចូលចិត្តស្ពាំងបាយជូរថាម៉េចមកចូលចិត្តហែនេស៊ីហែនេស៊ីមានអីគួរឆ្ងាញ់ទៅចូលចិត្តវិស្ទឹកវិញទៅបានវាឆ្ងាញ់ស្អីវិស្ទឹកវីស្គីលាយទឹកអានេះបើកភ្លាមទៅអបើកទៅបញ្ជាការស្រីនឹងចំជាភ្លើមែនលោកមានទាំងអំណាចមានទាំងប្រាក់ហើយរូបល្អទៀតវានៅតែមិនឆ្លាញ់ទៀតបើសិនជាខ្ញុំវិញឲ្យនឹងឯងស្លាប់ទៅចុះអញកោះភ្នោនឹងឯងយកមកវិញមែនកោះភ្នោយកមកវិញអាណាចង់កោះភ្នោគឺខ្ញុំកោះកាតខ្ញុំកោះកោះសវឹងហើយនិយាយប្រទេសផ្ដាស់អត់សវឹងមែនអញអត់សវឹងទេអញមានលុយលោកមានលុយអាចទិញស្រីស្អាតបានឆែកមើលព្រមខែគ្រូថតអត់មែនគ្រូថតមានតែកោះឆ្លាញ់ហ្នឹងអត់មែនគួរឆែកមើលអត់ឆែកមើលមើលឆែកមើលមើលយ៉ាងឆែកទៅហើយអ្នកឆែកមែនអញអ្នកឆែកទេឆែកមើលមើលលុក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 រករករភាពភាពអេឯងមើលមើលអូលុកអូនក្បាលស្រីយំទៅអូនក្បាលស្រីយំទៅជួយចាប់គាត់អូនក្បាលស្រីយំអូនក្បាលស្រីយំអូនក្បាលយំសំណោះនាងកែនាងមករោលោកអូនក្បាលស្រីយំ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 ទៅអូនក្បាលស្រីយំមិនក៏លុំយំទៅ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 អីយំយំយំចេញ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 អីរោនធូរអីចាអូយដាវិនវៃអាញ់
ង់នេះមានប្រសិទ្ធភាពឯងហិតប្រេងលាបសក់នេះឆ្អែតអ្នកណាក៏ដោយឲ្យទៅធុំក្លិនប្រេងលាបសក់នេះឯងត្រូវតែខំភ្លាមនេះជាបញ្ជារបស់អញណាឯងហិតហិតហិតអេឈប់ដាក់ឲ្យឯងស្គាល់ក្លិននឹងអូច្បាស់មែនតែនឲ្យតែលណាធំក្លិនប្រេងលាបសក់នេះឯងត្រូវតែខំអាមិនស្គាល់ជាតិច្បាស់មែនតែនយ៉ាយ៉ាយ៉ានាងជាប្រពន្ធចុងទី9របស់លោកមេវិជាការតាព្រោះតែមិនព្រមស្រឡាញ់បានជានាងសុខចិត្តសម្លាប់ខ្លួនយើងគិតធ្វើយ៉ាងម៉េចវ៉ៃឯងគិតធ្វើយ៉ាងម៉េចឯងគិតរត់ទៅឆ្ងាយរត់ទៅឆ្ងាយអាតាអេនាងស្លាប់អស់ហើយមិនបានជានាងសឡំអញ្ចឹងវិញអញមិនដឹងដែរអោះអញតែឃើញហើយនាងជាមនុស្សពាក់កណ្ដាលខ្មោចពាក់កណ្ដាលត្រូវពលឺត្រូវសឡំអះបើចឹងជាគូរត់ទៅឥឡូវភ្លាមទៅអញ្ចឹងរត់ដល់មិញកើតគួរទៅប្រាប់លោកគ្រូឲ្យគាត់ដឹងសិនទៅបានម៉ានណាអេប្រាប់លោកគ្រូហ្នឹងហើយទៅអញ្ចឹងទៅទៅភ្លាមមកយើងធ្វើអញ្ចឹងដូចជាមិនសមរម្យទេចុះយ៉ាងម៉េចឃើញគេស្លាប់ត្រូវទៅជួយគេណាលោកមេបញ្ជាការរងសុំអញ្ជើញបានណែឯងទៅតាមភ្លាមទៅសុំគោរពលោកមេបញ្ជាការភ្នោប្រពន្ធសម្លាញ់របស់លោកត្រូវអេលោកបោកធំលោកមេជាការសម្រានលក់ដល់ហើយយើងគិតធ្វើយ៉ាងម៉េចទៅឯងឆាប់រៀបចំកន្លែងជូនគាត់សម្រានភ្លាមបាទមេបញ្ជាការលោកមេបញ្ជាការភ្នោប្រពន្ធសម្លាញ់របស់លោកត្រូវគេកោះហើយបាទអេគិតយ៉ាងម៉េចវិញលោកបងប៉ាវតើយើងគិតធ្វើយ៉ាងម៉េចចាត់ការចាត់ការចាត់ការយ៉ាងម៉េចចាត់ការបងអូយើងធ្វើយ៉ាងម៉េចទៀតចុះសិនសួរច្បាស់សិនចាំបើកទ្វារនេះនេះប្រយ័ត្នមានគ្រោះថ្នាក់ណាសួរភ្លាមណ៎ណាហ្នឹងគឺអញអូលោកគ្រូតាមានរឿងអីកើតឡើងអ่ะបាទអត់មានរឿងអីទេបាទអត់មានរឿងអីមែនលោកគ្រូអត់មានរឿងអីទេបាទប្រហែលជាខ្មោចឆៅមានរឿងអីហើយប្រាប់ឲ្យភ្លាមមក
บัดขโมยชาวอ้อยมีการเรื่องไอ้เด้เมียนแต่มนุษย์ที่ได้การเรื่องประดาแมนอาปีเนี่ยนี่จะมาจะเจงตะกราวให้บ้านเชียร์ข้างกราวเมียนตอบปอดจระนะไอ้ปีเนี่ยเจงตะบังกอเรื่องในข้างกราวไหมเนี่ยฉับปราบไอ้ไอ้ตรองเพลี้ยไอ้ห้ามทำมันเอาเจงไปขนมตุ๊บให้ได้บ้านไอ้เจงพวกไอ้เจงไปขนมตุ๊บนั่งไอ้บ้านจะดังเรื่องประวัติบ้านเลี้ยงนี่นะลูกครูประวัติใส่เด้อลูกบองเปล่ายิงทัวร์เบียบนิดโดยจิ้มมันซ้อมรมเตะดังมันซ้อมรมបើយើងមិនធ្វើរបៀបនឹងធ្វើមិនប្រាប់គាត់ឲ្យដឹងថាប្រពន្ធរបស់គាត់ត្រូវគេកោះបើគាត់មិនដឹងថាតបប្រពន្ធគាត់ត្រូវគេកោះយើងត្រូវទោសធ្ងន់ជាងនេះទៀតបាទបាទប្រពន្ធចុងទី9របស់លោកត្រូវគេកក់ភ្នោយកទៅបាត់ហើយសាកសពក៏យកទៅបាត់ដែរហាកក់ពីពេលណាជំរាបប្រសាសន៍កក់មុននេះប្រហែលជា2ម៉ោងប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់ឃើញជនដៃដល់នៅឡើយទេបាទបាទមែនអត់បានកាពួកឯងទាំងអស់គ្នាស៊ីបាយបង្ហិនកដាច់ខាតត្រូវទៅតាមរកខ្មោចប្រពន្ធអញឲ្យឃើញហើយនឹងរកជន់ដៃដល់ឲ្យទាល់ឃើញបើមិនឃើញទេកាត់ក្បាលឲ្យចូលអស់ហើយចាំមកជួបអញក្រោយស្ដាប់បញ្ជាអញបានហើយនៅបើស្ដាប់បានហើយឆាប់ប្រណិប័តការភ្លាមកុំឲ្យបង្ហិនកអញទៀតឮទេពួកឯងទាំងអស់គ្នាហ្នឹងឮទេប្រាប់អញមកមើលឥឡូវនេះឯងចាត់ការយ៉ាងម៉េចខ្លះហើយហាចាប់ប្រាប់អញមកតើឯងធ្វើការយ៉ាងម៉េចខ្លះហើយបាទខ្ញុំបាទត្រៀមមួយកងពលធំព័ន្ធគ្រប់កន្លែងទាំងអស់បង្កប់កម្លាំងគ្រប់កន្លែងសំបីសម៉ោចមួយក៏ត្រូវចាប់បានលើកកម្លាំងទៅចាប់អាចោកោះភ្នោប្រពន្ធអញឲ្យទាល់តែបានដាច់ខាតទទួលមិនជាតាមពិតគឺប្រពន្ធអាមីបញ្ជាការឆាវនោះមែននេះបាទពិតមែនណាលោកគ្រូតែសំណាងល្អណាស់ពួកយើងបានបង្អកស្រាគាត់ស្វឹងអត់ដឹងរឿងនេះឥឡូវឆាប់ចាក់ចេញពីទីនេះភ្លាមទៅកំនៅទីនេះខ្ញុំមិនមែនចង់នៅទេតែអាតៃហ្វាវាខត់ខ្ញុំតាវាមានប្រយោជន៍ឯដល់ឯងបាទទីឯងខត់វាបើវាទៅរឿងទាំងអស់យើងជាអ្នកទទួលខុសត្រូវទាំងស្រុងតែឥឡូវនេះខ្ញុំឡើងចង់ទៅណាຕົកចិត្តនៅស្លាប់រស់ជាមួយគ្នាប្រសើរជាងលោកគ្រូយើងគិតធ្វើយ៉ាងម៉េចគិតធ្វើម៉េចឆាប់ចាក់ចេញពីទីនេះលឿនយើងត្រូវឆ្លៀតឱកាសចាក់ចេញពីទីនេះឲ្យទាន់មុនអាមីបញ្ជាការនោះឲ្យដឹងខ្លួនឯងដឹងទេចាប់ចេញភ្លាម